ចឹងដល់ធានបទទី3គឺថាលោកហែមសុមនីហៅម៉ៅកາງឈ្មោះដឹកឈើបាទបាទសូមឲ្យបងបាទអธิบายជូនទស្សនិកជនបាទបាទស្ដាប់ក្នុងករណីលោកហែមសុមនីហៅម៉ៅនេះបាទបាទអរគុណច្រើនលោកអដាមតាមពិតទៅលោកហែមមនីហៅម៉ៅបាទបាទកາງឈ្មោះឈើបាទគឺថាល្បីណាស់ហើយលោកហែមសុមនីនេះគាត់ជានគរបាលទៀតបាទបាទអញ្ចឹងដើម្បីឲ្យប្រិយមិត្តរងចាំយូរបាទខ្ញុំសូមជូនសាច់រឿងនេះតែម្ដងបាទខេត្តស្ទឹងត្រែងក្រុមឈ្មោះបានបង្ហើបឲ្យដឹងថាលោកហែមសុខមនីហៅម៉ៅដែលជាមេប៉ូលីសសេដ្ឋកិច្ចក្រសួងមហាផ្ទៃបាទជាប៉ូលីសសេដ្ឋកិច្ចក្រសួងមហាផ្ទៃទៀតណាប៉ូលីសសេដ្ឋកិច្ចក្រសួងបាទប៉ូលីសសេដ្ឋកិច្ចក្រសួងមហាផ្ទៃចុះទៅប្រចាំការនៅខេត្តស្ទឹងត្រែងបាទបាទបាទគាត់គេឲ្យចុះបក្រាបឈើនៅខេត្តស្ទឹងត្រែងប៉ុន្តែគាត់អត់បក្រាបទេគាត់បែរជាគប់ខិតហើយរកស៊ីជាមួយដឹកឈើខ្លួនឯងទៅវិញបាទបាទដោយយកទួលនីតិនិងបនស័ករបស់ខ្លួនមករកស៊ីដឹកជញ្ជូនឈើយ៉ាងពេញបន្ទុកបាទដោយឈើរបស់គាត់នោះដឹកចេញពីស្រុកសៀមប៉ាងមកស្តុកទុកនៅចំការដងប្រេងក្បែរស្ពានព្រែកពកបាទដើម្បីបន្តនាំចេញទៅលក់នៅប្រទេសវៀតណាមបាទដោយគ្មាននរណាហ៊ានបក្រាបទេបាទនឹងហើយដែលថាលោកហែមសុមនីហៅម៉ៅត្រូវបានឈ្មោះឈើដតៃទៀតគេរិះគន់ក៏ដូចជាសមាជិកឬក៏មន្ត្រីរដ្ឋបាលប្រិឈើគេរិះគន់ថាគាត់កំពុងតែយកទួនាទីនិងបនស័ករបស់ខ្លួនអំណាចរបស់ខ្លួនដែលជាស្បែកប៉ូលីសទៅរកស៊ីឈើរកស៊ីឈើខុសច្បាប់នឹងហើយអញ្ចឹងសូមឲ្យសាធារណជនក៏ដូចជាលោកអគ្គស្នងការនគរបាលជាតិមេតាជ្រាបថាតើទៅធ្វើទាំងនេះសមឬមិនសមបាទបាទបាទហើយគេបាននិយាយទៀតថាឈើរបស់គាត់ដែលដឹកចេញនោះក្នុងមួយថ្ងៃក្នុង2 3ថ្ងៃម្ដងបាទក្នុង2 3ថ្ងៃម្ដងគឺមានពី10រថយន្តទៅ30រថយន្តវ៉ាជាក្បួនបាទជាក្បួនតែម្ដងដឹកជាក្បួនឈើហ្នឹងបាទហើយដឹកនៅវេលាម៉ោង2ទៅម៉ោង3យប់បាទបាទគាត់ចេញទៅតាមច្រកនោះបាទអញ្ចឹងហើយបាទក្បួនឈើរបស់គាត់ហ្នឹងចេញម្ដងម្ដងគ្មានសមត្ថកិច្ចណាហ៊ានបក្រាបទេបាទគេនិយាយថាមិនហ៊ានមកក្រាបគឺជារឿងមួយបាទប៉ុន្តែនេះគេអាចថាជារឿងខុបខិតគ្នាជារឿងពីរបាទបាទបើសិនជាគ្មានការខុបខិតគ្នាជាប្រព័ន្ធទេគេជឿថាឈើតែនោះមិនអាចចេញទៅបានទេបាទបាទអញ្ចឹងហើយឈើរបស់គាត់គឺដឹកចេញពីខេត្តស្ទឹងត្រែងឆ្ពោះទៅខេត្តរតនគិរីបាទហើយទៅឆ្លងកាត់នៅច្រកទ្វារនៅទីនោះបាទច្រករបៀងក៏មានអាច្រកមិនរបៀងក៏មានបាទហើយដឹកចេញយ៉ាងអនាធិបតីបាទដោយអត់មានទៅណាហ៊ានមកក្រាបបាទនឹងហើយអញ្ចឹងសូមឲ្យសាធារណជនក៏ដូចជាលោកអភិបាលខេត្តស្ទឹងត្រែងនិងលោកអភិបាលខេត្តរតនគិរីបាទមេត្តាមើលផងថាតើទង្វើរបស់លោកហែមសុមនីហៅម៉ៅគាត់ធ្វើនឹងត្រឹមត្រូវឬយ៉ាងណាបាទបាទសម្រាប់កម្មវិធីកំណត់រាជប្រជាពលរដ្ឋបានរិះគន់ថាធ្វើអញ្ចឹងមិនត្រូវទេបាទបាទហើយលោកឧត្តមតើលោកឧត្តមមានអ្វីចង់បន្ថែមលើបទនឹងទៀតទេបាទតាមពិតជាប្រប្រែងនៃទៅហើយរឿងដឹកឈើដឹកអីហ្នឹងបងបាទមើលទប់ស្កាត់មិនឈ្នះទេមើលទៅហ្នឹងតែគ្រាន់តែថាយើងជាកញ្ចក់មួយឆ្លុះបញ្ចាំងសម្រាប់មូលដ្ឋាននឹងទឹកដីនៅទីនោះបាទដែលជាអ្នកមានសមត្ថកិច្ចនិងជាបញ្ជាការឯកភាពខេត្តបាទថាជួយមើលផងក្រន់ទប់ស្កាត់ផងកុំឲ្យថាជាអនាធិបតេយ្យពេកបាទច្បាប់គឺមានគឺច្បាប់បាទហើយសមត្ថកិច្ចទាំងឡាយដាក់ទៅនោះគឺឲ្យទៅចុះមើលការខុសត្រូវនឹងឲ្យនឹងការពារបាទថែរក្សាការពារក៏ប៉ុន្តែមិនថែរក្សាទៅការពារមិនមកក្រាបចំពោះលោកហែមសុមនីនឹងហៅម៉ៅនឹងដែលជាមន្ត្រីរាជការប៉ូលីសខាងបាទយុគឋានសេដ្ឋកិច្ចបាទប្រចាំបណ្ឌិតសេដ្ឋកិច្ចក្រសួងមហាផ្ទៃបាទចុះទៅប្រចាំការនៅខេត្តស្ទឹងត្រែងនោះបាទទៅជួញខ្លួនឯងហ្មងទៅបាទទៅកាងខ្លួនឯងហ្មងទៅបាទជួនកាលគេឲ្យទៅយកលុយដូចវាបានតិចពេកបាទតិចពេកចឹងរស់ស៊ីខ្លួនឯងហ្មងខ្លួនឯងហ្មងបាទលុយច្រើនបាទអញ្ចឹងហើយធម្មតាទេខាងបណ្ឌិតល្មើសសេដ្ឋកិច្ចក្រសួងមហាផ្ទៃ
គេដាក់នគរបាលទៅឲ្យបង្ក្រាបរាល់បទល្មើសសេដ្ឋកិច្ចទាំងអស់បាទបាទគេមិនឲ្យលោកទៅរកស៊ីបទល្មើសទេហើយគេមិនឲ្យលោកទៅយកលុយពីបទល្មើសទេបាទហើយបើលោកធ្វើអញ្ចឹងគឺលោកខុសហើយប៉ុន្តែ TNM បានតែមកផ្សាយថាលោកធ្វើអញ្ចឹងខុសទេ TNM គ្មានសិទ្ធិចាប់គ្មានសិទ្ធិហាមគាត់ទេលោកធ្វើក៏ធ្វើទៅបាទ TNM ផ្សាយនៅតែផ្សាយអញ្ចឹងបាទអញ្ចឹងដើម្បីឲ្យដឹងកាន់ច្បាស់គឺជាក់ស្ដែងការពិយុបថ្ងៃទី22កន្លងមកបាទវេលាម៉ោង 3:12 នាទីបាទគឺនិយាយច្បាស់ទៀតណាម៉ោង 3:12 នាទីចាំម៉ោងចាំពេលវេលាទៀតបាទគឺក្បួនរថយន្តរបស់លោកម៉ៅជិត30គ្រឿងរួមមានតាកូម៉ា Samsung Highlander Balen បាទដឹកចេញពីខេត្តស្ទឹងត្រែងបាទយ៉ាងសកម្មបាទអត់មាននរណាហ៊ានប៉ះពាល់ទេបាទគឺដឹកយ៉ាងរលូនបាទក្បួនឈើអញ្ចឹងហើយបានប្រជាពលរដ្ឋក៏ដូចជាអ្នករកស៊ីនៅទីនោះក៏ថាអូប្រកួតប្រជែងអត់ឈ្នះលោកហែមសុមរីទេបាទព្រោះបើសិនជាណាហ៊ានរកស៊ីដែរគាត់ចាប់គាត់ចាប់គាត់យកអាទួលនីតិរបស់គាត់នេះទៅចាប់គេទៅចាប់គេដើម្បីរកស៊ីខ្លួនឯងបាទដើម្បីរកស៊ីខ្លួនឯងតើតើអ្នកណារកស៊ីឈ្នះបើបើធ្វើយ៉ាងហ្នឹងបាទបាទអញ្ចឹងការងារនីតិវិធីផ្នែកច្បាប់នោះទុកឲ្យខាងលោកអគ្គស្នងការនគរបាលជាតិជាអ្នកចាត់ចែងចុះបាទជាពិសេសលោកស្នងលោកអភិបាលខេត្តស្ទឹងត្រែងនិងលោកអភិបាលខេត្តរតនគិរីបាទតែពីខេត្តនឹងមើលផងថាតើលោកហែមមនីនេះគាត់អីក៏លយម៉េះបាទអីក៏គាត់ប្រហើនម៉េះបាទបាទអីក៏គាត់ហ៊ានម្លេះបាទគេដតេគេឈប់ស្ទើរទាំងអស់គ្នាហើយអុកញ៉ាមកចំនួនគេឈប់ហើយបាទបាទប៉ុន្តែលោកហែមសុមនីនឹងអីក៏ប្រហើនម្លេះបាទបាទសូមនិយាយពាក្យធួនតិចចុះបាទបាទព្រោះប្រហើនមែនបាទបាទព្រោះថាដឹកម្ដងក្បួនរថយន្តរបស់លោកប្រហែលជា30គ្រឿងឯណោះហើយហើយអាជីវករដតេអ្នករកស៊ីឈើដតេតាមួយសាំងយកនេះណាបាទចាប់គ្មានលហែគេថាចាប់គ្មានលហែចាប់ចាប់អត់លហែបាទចាប់អត់លហែគឺថាបើសិនជាអត់ចាប់ទេគឺបង់លុយអត់លហែបាទបាទអញ្ចឹងហើយសូមឲ្យបើបថយបានដកឃ្លាបានក៏ដកទៅបាទព្រោះថាបើសិនជានៅតែលូកដៃរកស៊ីបាត់ល្មើសព្រៃឈើទៀតតំណងជាលោកហែមសុមនីមិនអាចនៅសុខទេបាទបាទខ្ញុំជឿថាឋានៈលើរបស់លោកមិនទុកឱកាសឲ្យលោកយកស្បែកបលិសទៅធ្វើឲ្យខូចកិត្តិយសដល់នគរបាលជាតិទាំងទេបាទអញ្ចឹងនគរគេចាត់តាំងលោកឲ្យទៅទីនោះដើម្បីបង្ក្រាបរាល់បាត់ល្មើសសេដ្ឋកិច្ចបាទប៉ុន្តែលោកអត់បង្ក្រាបផងហ្នឹងបាទលោកទៅយកលុយពីឈ្មួញហើយលោកយកបានតិចពេកលោកតែហូបផងទៅបាទបាទតែអញ្ចឹងមិនអត់លោកហែមសុមនីហើយបើសិនជាលោកបានលឺបានដឹងហើយបើសិនជាលោកថាមិនមែនទេបងអើយខ្ញុំមិនបានជាប់ពាក់ព័ន្ធទេលោកអញ្ជើញមកបកស្រាយមកហើយចាំគេបង្ហាញផុសតាមទៅវិញតាមក្រោយបាទថាតើលោករកឬមិនរកបាទ